ស្វាគមន៍ប្រិយមិត្តវិលមកកាន់នាទីព័ត៌មានថ្មីៗពីឆាណែល ទាំងទីហ៊ាននឹងជនស៊ីវិលរួមទាំងកុមារផងដែរកំពុងជ្រកកោនក្នុងផ្លូវរុងក្រំដីនៅក្រមអាគារមួយនេះនៅលើបណ្ដាញសង្គមធ្វីធើលោកប៉ូលដុលយ៉ាបាននិយាយថារុស្ស៊ីកំពុងបន្តបង្កើនការវាយប្រហាររបស់ខ្លួនលើទីក្រុងមារីយូផលចំរោងចក្រអាសូវស្តាល់ដែលជារោងចក្រដែក នឹងជាកន្លែងដែលជនស៊ីវិលនឹងយោធារបស់យើងស្ថិតបាននៅហើយពេលនេះកំពុងបាញ់ផ្លោងដោយគ្រាប់បែកអាកាសនិងកំភ្លើងធំដាក់គ្មានពេលឈប់ឈរនោះទេលោកបានជំរុញឲ្យរុស្ស៊ីកិត្តអំពីសំណល់នៃកេរ្តិ៍ឈ្មោះរបស់ខ្លួននិងបង្កើតបាត់ឈប់បាញ់នៅក្នុងបាថ្ងៃបុណ្យអ៊ីស្ទើ ពិតប្រាកដនៅម៉ារីយូប៉ុលរួមជាមួយនឹងច្រករបៀងមនុស្សធម៌សម្រាប់ជនស៊ីវិលនិងជុំពិសេសនៃកិច្ចពិភាក្សាប្រភពពីស្កាយអញ្ចឹងប្រិយមិត្តទាំងអស់គ្នារុស្ស៊ីអាចដាច់គិតអំពីកេរ្តិ៍ឈ្មោះទេបាទរុស្ស៊ីគិតអំពីកេរ្តិ៍ឈ្មោះរបស់ខ្លួនរុស្ស៊ីមិនមែនលើកទ័ពបាទចូលទៅវាយណាប្រិយមិត្តនៅក្នុងប្រទេសអ៊ុយក្រែនទេ រុនីគឺជាការប៉ាត់តែម្ដងបាទគឺជាការប៉ាត់តែម្ដងអ្វីដែលសំខាន់គឺយើងឃើញថាមានជនស៊ីវិលនឹងទីហ៊ានដែលជ្រកនៅក្នុងរោងចក្រអាសូវស្តាល់ដែលជារោងចក្រដែកបាទធំបាទបំផុតរបស់អ៊ុយក្រែនសរុបទាំងជនស៊ីវិលនឹងទីហ៊ាន 7ប៉ុណ្ណេះដែលជាប់គាំងនៅក្នុងបាទបន្ទប់ក្រោមដីដែលរុស្ស៊ីកំពុងតែបាទគេហៅថាបិទសំបីតែរុយមួយក៏មិនឲ្យហៅចូលដែររុយមួយក៏មិនឲ្យហៅចូលដែរណាប្រិមត្តអញ្ចឹងបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងតាក់ទងទៅនឹងព័ត៌មាននេះអ្វីដែលសំខាន់យើងស្ដាយបាទយើងស្ដាយដែលសង្គ្រាមនៅអ៊ុយក្រែនมันគួរអស់បន្លាយយូរធ្វើឲ្យនៅពលរដ្ឋអ៊ុយក្រែន បាទស្លាប់កាន់តែច្រើនទៅច្រើនទៅបែបនេះទីបាទបែបនេះទីអញ្ចឹងបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឺលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសបើពេញចិត្តនៅការផលិតជាវីដេអូថ្មីៗជាបន្តបន្តទៅទៀតនោះសូមកុំភ្លេចចុចពីជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីនៅក្នុងដែរជាចុងក្រោយសូមជម្រាបលា